អ្នកជំនួញខាងអចលនទ្រព្យខ្មែរប្រកាសឈានជើងចូលប្រឡូកក្នុងវិស័យអចលនទ្រព្យនៅឡាវនាំមកជូនលោកអ្នកដែរក្រុមហ៊ុន Cambodia គត់គង់ក្តារខណ្ឌបន្ទប់ទឹកម៉ាកល្បីវេលីគុណភាពខ្ពស់តម្លៃសមរម្យក្រុមហ៊ុន Khmer Foundation Appraisal Co Ltd របស់លោកអុកញ៉ានួនរទ្ធីកំពុងសម្លឹងឃើញឱកាសវិនិយោគវិស័យអចលនទ្រព្យនៅប្រទេសឡាវខណៈក្រុមហ៊ុននេះបានប្រកាសពីភាពជោគជ័យរបស់ខ្លួននៅកម្ពុជាលោកអុកញ៉ានួនរទ្ធីអគ្គនាយកក្រុមហ៊ុន Khmer Foundation Appraisal Co Ltd បានឲ្យដឹងថាលោកមានមោទនភាពក្នុងការចូលរួមចំណែកក្នុងការអភិវឌ្ឍវិស័យអចលនទ្រព្យជាលើកដំបូងនៅប្រទេសឡាវស្របពេលដែលក្រុមហ៊ុនលោកកំពុងមានបទពិសោធន៍លើការអភិវឌ្ឍវិស័យពាក់ព័ន្ធនិងអចលនទ្រព្យនេះស្រាប់បន្ទាប់ពីក្រុមហ៊ុនបានរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាសពថ្ងៃនេះឲ្យមានការរីកចម្រើនលោកបន្តថាការឈានជើងចូលទៅប្រឡូកក្នុងវិស័យអចលនទ្រព្យនៅប្រទេសឡាវជាលើកដំបូងនេះលោកនឹងមានឱកាសបង្កើនការចែករំលែកបណ្ដាញនិងការចែករំលែកព័ត៌មានដល់វិនិយោគិនពីប្រទេសកម្ពុជាទៅកាន់អ្នកជំនួញនៅប្រទេសឡាវផងដែរលោកបញ្ជាក់ថាជាការពិតប្រទេសឡាវស្វាគមន៍វិនិយោគិនអន្តរជាតិមកពីជុំវិញពិភពលោកក៏ដូចជាបណ្ដាប្រទេសជិតខាងដូចជាកម្ពុជាលោកបន្តថាដូច្នេះយើងក៏សម្គាល់ថាឡាវកំពុងដើរតាមផ្លូវដែលស្រដៀងនឹងប្រទេសកម្ពុជាហើយនឹងបង្កើននៅរ៉ាដានៃការវិនិយោគផ្ទាល់ពីបរទេសកាន់តែច្រើននៅក្នុងឆ្នាំខាងមុខនេះលោកបន្តថែមថាជាពិសេសក្រោមគំនិតផ្ដួចផ្ដើមវិថីនឹងផ្លូវប្រទេសចិនប្រទេសឡាវមានគម្រោងសាងសង់គម្រោងហេដ្ឋារចនាសម្ព័ន្ធជាច្រើននៅក្នុងប្រទេសឡាវដូចជាអូសានឧស្សាហកម្មជាដើមលោកតឹមសារំស្ថាបនិកក្រុមហ៊ុន Khmer Foundation Investment Group ដែលមានភាគហ៊ុនវិនិយោគវិស័យអចលនទ្រព្យនៅឡាវនេះដែរបានលើកឡើងថាប្រទេសចិនឡាវកំពុងរៀបចំផ្លូវល្បឿនលឿនឲ្យកាន់តែប្រសើរហើយវានឹងបើកដំណើរការនៅឆ្នាំ2020លោកបញ្ជាក់ថាបើទោះបីយ៉ាងណាក៏ដោយយើងសង្ឃឹមថាក្រុមរបស់យើងនឹងមិនត្រឹមតែទទួលបានជោគជ័យក្នុងវិស័យអចលនទ្រព្យប៉ុណ្ណោះទេថែមទាំងរុញសហគ្រាសឧស្សាហកម្មពហុឧស្សាហកម្ម SMEs ឲ្យរត់តាមគ្នានេះដែរ